បាទសូមលំអានកាយគោរពជំរាបសួរដល់ពុកម៉ែបងប្អូនជនរួមជាតិទាំងអស់គ្នាហើយបងប្អូនអ្នកមានបញ្ហាជំងឺថ្លើមមកលាកថ្លើមមានជាតិពុលក្នុងថ្លើមឬក៏បងប្អូនមានថ្លើមប្រភេទ ABC ឬក៏ក្រាន់ថ្លើមទាយទឹកតើអ្នកជំងឺថ្លើមគួរតមអ្វីខ្លះដើម្បីកុំឲ្យជំងឺនោះវាវិវត្តលឿនបកទៅជាគ្រោះថ្នាក់ធ្ងន់ធ្ងរតែម្ដងអ្នកជំងឺថ្លើមគួរតមសូរ៉ាឬក៏របស់ដែលមានជាតិអាល់កុលខ្ពស់ទី2គឺគ្រឿងផ្អាប់បាទគឺគ្រឿងផ្អាប់ទី3គឺបន្លែននងបងប្អូនអ្នកមានបញ្ហាជំងឺថ្លើមគួរតែតមននងខ្លាំងបំផុតទី4ទី5គឺក្រូចឆ្មាបងប្អូនណាហើយប្រភេទសាច់ដូចជាគ្រឿងសមុទ្រដូចជាសាច់គោសាច់អីហ្នឹងគួរតែបងប្អូនអាចខានបានក៏ខានព្រោះអាហារទាំងអស់នេះវាធ្វើឲ្យជំងឺថ្លើមវាវិវត្តលឿនតែម្ដងតាមបទពិសោធន៍របស់ខ្ញុំបងប្អូនបន្លែននងបាទអ្នកដែលមានបញ្ហាជំងឺថ្លើមបើបងប្អូនឧស្សាហ៍ហូបបន្លែននងជឺជំងឺថ្លើមវិវត្តលឿនតែម្ដងហើយការព្យាបាលគឺកម្រនឹងត្រូវណាស់បងប្អូនទោះឱសថបុរាណក្តីទោះឱសថសម័យក្តីអញ្ចឹងរាល់បងប្អូនដែលមានបញ្ហាជំងឺថ្លើមបងប្អូនគួរតែតមនៅអ្វីដែលខ្ញុំប្រាប់បាញ់នេះជាដាច់ខាតបាទពិសេសគ្រូសូរ៉ានិងនៅបន្លែននងខ្លាំងជាងសាច់គោសាច់ក្របីសាច់មាន់សាច់ទាទៅទៀតបាទធ្វើឲ្យគ្រោះថ្នាក់ខ្លាំងមែនទែនចំពោះបងប្អូនអ្នកមានបញ្ហាជំងឺថ្លើមបាទហើយចំពោះឱសថរបស់យើងអាចព្យាបាលបានបងប្អូនកើតទៅជាតិចទឹកក្រិនថ្លើមក៏យើងអាចព្យាបាលបានដែរបាទមានវីដេអូពីមុនមកដែលខ្ញុំធ្លាប់ផុសអំពីការព្យាបាលអ្នកជំងឺដែលព្យាបាលជាហើយវីដេអូនៅក្នុង YouTube ក្តីក្នុង Facebook ក្តីពេលខ្លះខ្ញុំមិនបានដើរសម្ភាសឬក៏ដើរទៅយកបងប្អូនដែលគាត់មើលហើយជាដាក់នៅក្នុងនេះទេព្រោះសារខ្ញុំគិតថវិកាពីបងប្អូនតិចណាហ្នឹងហើយมันមានលទ្ធភាពទៅសម្ភាសបងប្អូនដាក់ទូរស័ព្ទទៀតទេហ្នឹងកុំឲ្យវីដេអូកាន់តែវែងឆ្ងាយខ្ញុំគ្រូអសតប្រានសូមគោរពលាបងប្អូនអរគ្នាសង្ឃឹមថាបងប្អូនអរគ្នាបានសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារបាទសូមអរគុណ។